សួស្តីប្រិយមិត្តទាំងអស់គ្នាសូមស្វាគមន៍សាជាថ្មីដែលចូលមកកាន់ Channel របស់ខ្ញុំ VCL ហើយបើស្រឡាញ់ចូលចិត្តនៅ Channel របស់ខ្ញុំសូមជួយ Like Comment និង Subscribe សម្រាប់វីដេអូបន្ថែមទៀតចំពោះថ្ងៃនេះខ្ញុំចង់លើកយកនៅ Topic មួយដែលតាក់ទងទៅនឹងបញ្ហាសុខភាពធ្វើយ៉ាងម៉េចដើម្បីឲ្យមានសុខភាពល្អបើយើងចង់បានសុខភាពល្អទីមួយគឺយើងត្រូវហាត់ប្រាណគឺក៏បរិភោគបន្លែផ្លែឈើដែរមានផលល្អចំពោះសុខភាពរបស់យើងតាមការស្នើជូនរបស់ខ្ញុំដកស្រង់ចេញពីគេហទំព័រមួយគឺនិយាយពាក់ព័ន្ធទៅនឹងការញ៉ាំខ្ទឹមបារាំងក្រហមប្រចាំថ្ងៃអាចប្រឆាំងនឹងជំងឺកាចសាហាវបានជាច្រើនអូខេយើងមកដល់យើងធ្លាប់តែឃើញតឹមប្រាំងពណ៌និងធួយយើងដូចតាមផ្សាយតែនេះជាលក្ខណៈខ្ទឹមបារាំងក្រហមតើវាអាចជួយអ្វីបានហើយយើងគួរតែយល់ដឹងអំពីវាថាតើវាមានសារជាតិអ្វីដែលអាចជួយបំពេញដល់សុខភាពរបស់យើងចំពោះខ្ទឹមបារាំងក្រហមត្រូវគេដឹងថាអត្ថប្រយោជន៍ជាច្រើនសម្រាប់ជួយសុខភាពឲ្យបានល្អប្រសើរព្រោះវាទុកនៅសារធាតុដូចជា quercetin acetylcholine anthocyanin សម្រាប់ប្រឆាំងទៅនឹងពួកបាក់តេរីផ្សិតនិងកាត់បន្ថយសម្ពាធឈាមឡើងខ្ពស់ចំពោះសរសៃឈាមបេះដូងនិងអាចសម្រកទម្ងន់បានយ៉ាងល្អហើយចំពោះការសិក្សាថ្មីចុងក្រោយមួយថ្មីបានរកឃើញថាបន្លែមួយនេះអាចប្រឆាំងទៅនឹងជំងឺមហារីកដែលវាចានឡើយជំងឺកាចសាហាវគឺជំងឺមហារីកហ្នឹងឯងហើយនឹងបញ្ហាពោះវៀននិងមហារីកសូដាន់ចំពោះស្ត្រីពិការបានថែមទៀតផងហើយយើងបានរកឃើញថាខ្ទឹមនេះល្អប្រសើរមែនទែនចំពោះក្នុងការសម្លាប់នៅកោសិកាមហារីកនេះបើតាមការអានរបស់លោកអាប៊ូណុនមូរ៉ាយ៉ាន់គឺជានិស្សិតថ្នាក់បណ្ឌិតនៅសាកលវិទ្យាល័យយុបង់នៅទីក្រុងអូតារីនប្រទេសកាណាដាបានរកឃើញគួរចាប់អារម្មណ៍ខាងលើបានចុះផ្សាយនៅលើទស្សនវិស័យកាណាដា Journal Food Research International បានបង្ហាញថាខ្ទឹមបារាំងក្រហមនេះមានសារធាតុដូចតាមរៀបរាប់ខាងលើដែលអាចកាត់បន្ថយនូវការរាក់និងប្រឆាំងអាលីហ្សែនជាដើមរីឯអេនខូយិនគឺជាសារធាតុផ្ដល់ពណ៌ដល់បន្លែផ្លែឈើដែលមានប្រសិទ្ធភាពក្នុងការកម្ចាត់កោសិកាមហារីកទោះជាយ៉ាងណាក្រុមអ្នកស្រាវជ្រាវបានបង្ហាញថាមិនមែនត្រឹមតែគ្រប់ខ្ទឹមបារាំងសុទ្ធតែអាចសម្លាប់កោសិកាមហារីកបានភាគរយខ្ពស់ទាំងអស់នោះទេគឺគេត្រូវមើលប្រភេទដូចជាស្វាយរកខ្ទឹមបារាំងណាដែលហាប់ណែនរឹងដូចអំពូលពងមាន់និងមានពណ៌ក្រហមដិតខ្លាំងនៅផ្នែកកម្ពុជាខាងលើអញ្ចឹងដល់ពេលយើងទៅទិញហ្នឹងយើងត្រូវរើសមើលផងដែរប្រភេទនៃខ្ទឹមបារាំងវាយ៉ាងម៉េចវាណែនឬក៏ជ្រាយយ៉ាងម៉េចអញ្ចឹងចំពោះស្រុកគេគឺវាមិនទៅជាបញ្ហាចោលនោះទេប៉ុន្តែបើនៅចំពោះស្រុកខ្មែរយើងវិញគឺដោយសារតែឈ្មោះដែលនាំចូលឬក៏នេះហ្នឹងគឺលួចតិចពុនឬក៏ទឹកភ្នែកពីសមត្ថកិច្ចដើម្បីយកមកលក់នៅតាមផ្សារអញ្ចឹងហើយវាអាចនឹងប៉ះពាល់ដល់សុខភាពយើងច្រើនបំផុតព្រោះថាបន្លែខ្លះគឺមានសារធាតុគីមីជាច្រើនដូចតាមខ្ញុំដឹងមានបន្លែខ្លះឧទាហរណ៍ដូចជាស្ពៃក្តោបគឺមានរឿងមួយតើតោះស្ពៃក្តោបហ្នឹងនៅប្រជាជននៅទៅតាមដងផ្លូវអញ្ចឹងនៅពេលដែលឡើងគេដឹកមិនដឹងស្ពៃក្តោបហ្នឹងគឺតាមផ្លូវដល់ពេលផ្លូវរលាក់ទៅវាជ្រុះ
vì chủ nó spay cái đào nó mà gặp chọn mà bài vừa kia đó nó hàm chỉ vừa rồi khởi chẳng mình đưa về tục từ nhà tục lò ai như thế này nó quay lại bác mơ nó cứ spay của con câu này thì mà ta đọc và lắm láng mơ tới spay thì mình cho nó con nào đó tới bay buôn cái đầu nó quay lại chỉ vừa rồi khởi chẳng ok mình mang bòi để phốp nơi bản lái quay như thế thì bây giờ bỏ chào để xa ta kì mì khăn này dường hai bom ôm bình bật ngọc khu tài dục chất tụng đại tiền phu ca tình bản lái em tam xa hay cô tài bỏ màu nơi ca tình bản lái để miên chiếc kì mì nâng chui lưu cầm phu nơi ca đam bản lái nó không sốc thôi dùng không này bà xong hóa quần hay mình nhắm mình tiếp mình đừng có cùng click like nâng comment nâng subscribe nơi channel này bọc nhóm làm bay từ tôi bạn đó dọc nơi video quay mấy để lo cái to mình đang sợ gặp phim bom bom ôn đừng có mình tha stray với cơ bộ rõ như thế bà xong một phần chút miên nơi về cao tiền bye bye.